ក <mí> ្រសួងអនុញ្ញាតឲ្យមជ្ឈមណ្ឌលសេវាព្យាបាលឯកជននឹងសម្ភពស្របច្បាប់នៅភ្នំពេញអាចព្យាបាលជំងឺកូវីដ -19 បានបងប្អូនជាទីគោរពរាប់អាននេះគឺជាករណីថ្មីមួយទៀតនៅក្នុងការវិវឌ្ឍចំពោះអ្នកកើតជំងឺកូវីដ -19 ដូចជាពិសេសបងប្អូនអ្នកមាន thon ធានច្ប란បងប្អូនអ្នកមានថាវិការច្ប란បងប្អូនមិនចង់ចូលសម្រាកនៅក្នុងមន្ទីរពេទ្យរដ្ឋដែលមានករណីមនុស្សច្រើន ដូច្នេះបងប្អូនអាចទៅសម្រាកនៅមន្ទីរពេទ្យឯកជននៅកន្លែងណាមួយរីជធានីភ្នំពេញដែលបងប្អូនគិតថាល្អក៏ដូចជាអាចទុកចិត្តបានសម្រាប់ពុកម៉ែបងប្អូននៅក្នុងសកម្មភាពមួយនេះប៉ុន្តែសម្រាប់ការចិញ្ចឹមថែព្យាបាលនិងថ្លៃសេវាគឺខ្លួនឯងมันពាក់ព័ន្ធជាមួយនឹងក្រសួងសុខាភិបាលនោះទេដូច្នេះបងប្អូនប្រជាពលរដ្ឋទាំងអស់បងប្អូនដែលមានចំណាប់អារម្មណ៍ ប័ណ្ណៃពេទឯកជនក៏ដូចជាបងប្អូនចង់សម្រ័កនៅពេទឯកជនបងប្អូនអាចទៅសម្រ័កបានហើយបងប្អូនសម្រ័កសម្រាប់រាជជនភ្នំពេញប៉ុន្តែសម្រាប់តាមខេត្តវិញគឺមិនទាន់មានការបញ្ជាក់នៅឡើយនៅក្នុងថ្ងៃទី25ខែមេសាឆ្នាំ2021នេះក្រសួងសុខាភិបាលនៃប្រទេសរាជានិជ្ជកម្ពុជាលោកបានចេញសេចក្តីប្រកាសស្តីអំពីការអនុញ្ញាត អមជ្ឈការសេវាព្យាបាលឯកជននឹងសម្ភពស្របច្បាប់នៅក្នុងរាជធានីភ្នំពេញទាំងអស់អាចទទួលពិនិត្យថែទាំនឹងព្យាបាលអ្នកជំងឺកូវីដ -19 បានក្រសួងសុខាភិបាលលោកបានបញ្ជាក់ថាការសម្ដែងបែបនេះគឺដើម្បីជួយសម្រាប់បន្ទុកដល់មន្ទីរពេទ្យរដ្ឋអាស្រ័យដោយបានចម្រៀបជូនខាងលើនេះសេវាព្យាបាលឯកជននឹងសម្ភពស្របច្បាប់នៅក្នុងរាជធានីភ្នំពេញទាំងអស់អាចទទួលពិនិត្យថែទាំ នៅព្យាបាលអ្នកជំងឺ Covid ដល់ត្រូវស្នើសុំការអនុញ្ញាតច្បាប់មកក្រសួងតាមរយៈនីយោកថានមកទី8ក៏ដូចជាត្រូវគោរពទៅតាមលក្ខខណ្ឌទាំង11ចំណុចសំខាន់សំខាន់ដូចជាទី1បាក់ទីតាំងមូលដ្ឋានសុខាភិបាលអឯកជនសំស្របទី2មានផ្លូវនិងចំណតរថយន្តសំស្របទី3មានរថយន្តគលាន សង្គ្រោះដែលមានបំពែកសัมភារៈវិជ្ជាសាស្ត្រគ្រប់គ្រាន់ទី4មានបន្ទប់សម្រាប់ដាក់អ្នកជំនាញព្យាបាលដោយរក្សាសុវត្ថិភាពគ្រប់គ្រាន់ទី5មានបន្ទប់សង្គ្រោះបន្ទាន់មានបំពែកសัมភារៈប៉ារិកាពេទ្យសមស្របទី6មានគ្រូប៉ែតនិងបុគ្គលិកគ្រប់គ្រាន់បានបណ្ដោះបណ្ដាលត្រឹមត្រូវទី7 មានបន្តពពិចោតវិចាសាទូទៅមានឧបករណ៍សម្ភារៈសំស្របទី8ឧបករណ៍សម្ភារៈបរិការគឺនឹងមានរូបភាពវិចាសាសំស្របទី9មានប្រព័ន្ធគ្រប់គ្រងការបង្ការនិងទប់ពីណើតការចម្លងរោគអនុវត្តទៅតាមកលការណែនាំរបស់ក្រសួងសុខាភិបាលទី10 មានប្រព័ន្ធគ្រប់គ្រងសំណលវិជ្ជាសំស្របទី11ផ្ដល់របាយការណ៍ទៀងទាត់នឹងតอนពេលវេលាមកក្រសួងសុខាភិបាលតាមទៀទផងនេះគឺជាប្រការសំខាន់សំខាន់ទាំង11ចំណុចសម្រាប់មន្ទីរពេទ្យអឯកជនត្រូវយកទៅអនុវត្តនៅពេលដែលទទួលក៏ដូចជានៅពេលដែលបាទសេវាអឯកជននិងសម្ភពទាំងអស់ តើតើជាបានអ្នកជំងឺ Covid-19 អ្វីដែលសំខាន់គឺរបាយការណ៍ដែលត្រូវផ្ញើឲ្យក្រសួងសុខាភិបាលបាទដោយចំណុចព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតសូម Subscribe នឹង Like